ក្រៅពីការកសាងរាជធានីអង្គរធំនេះព្រះអង្គបានកសាងប្រាសាទព្រះខ័ននៅឆ្នាំ1191សម្រាប់ជាទីរំលឹកដល់ព្រះវរបិតាប្រាសាទតាព្រំនៅឆ្នាំ1186សម្រាប់តម្កល់បរមរូបនៃព្រះវរមាតានិងរូបសម្ដេចព្រះគ្រូប្រាសាទបន្ទាយឆ្មារដើម្បីថ្វាយឧទ្ទិសដល់ព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមស្រិន្ទ្រវរ្ម័ននិងមេទ័ព2នាក់ដែលបានពលីជីវិតក្នុងការដេញកំចាត់កងទ័ពចម្ប៉ាចេញពីព្រះនគរព្រះបាទជ័យវរ្ម័នទី7ព្រះមហាក្សត្រខ្មែរដ៏កំពូលនៃចក្រភពអង្គរនៅក្នុងតំបន់អង្គរព្រះអង្គបានសាងប្រាសាទបន្ទាយក្តីប្រាសាទនាគពន់ប្រាសាទតាសោមប្រាសាទក្រោលគូប្រាសាទ3ប្រាសាទតាព្រំក្រៅពីប្រាសាទទាំងនេះព្រះអង្គបានសាងប្រាសាទវត្តនគរនៅខេត្តកំពង់ចាមប្រាសាទតាមន់តូចប្រាសាទតាព្រំបាទីនៅខេត្តតាកែវប្រាសាទវត្តមហាធាតុនៅខេត្តលុបបុរីប្រទេសថៃសពថ្ងៃប្រាសាទភីម៉ៃនៅខេត្តនគររាជសីមាប្រទេសថៃសពថ្ងៃប្រាសាទចោមព្រះនៅខេត្តសុរិន្ទ្រប្រទេសថៃសពថ្ងៃប្រាសាទសឹងនៅខេត្តកញ្ជនបុរីប្រទេសថៃសពថ្ងៃប្រាសាទកំផែងលែងនៅខេត្តពេជ្របុរីប្រទេសថៃសពថ្ងៃប្រាសាទកំផែងតូចនៅខេត្តស៊ីសាកេតប្រទេសថៃសពថ្ងៃប្រាសាទនាងរំនៅខេត្តនគររាជសីមាប្រទេសថៃសពថ្ងៃជាដើមប្រាសាទនីមួយៗមានវត្ថុប្រើប្រាស់ដ៏មានតម្លៃជាច្រើនដូចជានៅប្រាសាទតាព្រំមានចានមាសចានប្រាក់ទម្ងន់ជាង500គីឡូក្រាមក្របគុជចំនួនជាង40000ក្របត្បូងចំនួន4540ក្របផ្ដិលមាសរនាំងមកពីស្រុកចិនចំនួន876ខ្លោះចំនួន523និងក្រែសូតចំនួន512ដើម្បីការពារនិងថែរក្សាប្រាសាទទាំងអស់នេះព្រះបាទជ័យវរ្ម័នទី7បានបង្កើតឲ្យមានភូមិចំណុះជាច្រើននិងចាត់ឲ្យមានរៀបចំកិច្ចការរដ្ឋបាលឆ្មាំប្រចាំការអ្នកបម្រើនិងស្រីរបាំជាច្រើនអ្នកទៀតផងនយោបាយគ្រប់គ្រងប្រទេសការគ្រប់គ្រងនាសម័យវប្បធម៌បាយ័នដោយព្រះបាទជ័យវរ្ម័នទី7មានលក្ខណៈមិនខុសពីការគ្រប់គ្រងនាសម័យមុនឡើយថ្វីត្បិតតែព្រះរាជាអង្គនេះកាន់លទ្ធិព្រះពុទ្ធសាសនាមហាយានក៏ដោយនិន្នាការសាសនានេះគ្រាន់តែបានធ្វើឲ្យការគ្រប់គ្រងមានលក្ខណៈទន់ភ្លន់ជាងទស្សនៈព្រហ្មញ្ញតែប៉ុណ្ណោះមានទស្សនៈបែបពុទ្ធនិយមមួយថ្មីទៀតបានជ្រួតជ្រាបក្នុងសង្គមខ្មែរគឺព្រះរាជាដែលជាទេវរាជបានក្លាយជាព្រះពុទ្ធរាជក្នុងករណីនេះហើយដែលគេបានឆ្លាក់ព្រះឆាយាល័ក្ខណ៍របស់ព្រះបាទជ័យវរ្ម័នទី7ក្រោមរូបភាពជាព្រះពុទ្ធអង្គក្នុងឥរិយាបថសមាធិនិងសំពះដោយមានព្រះហស្ថទាំងពីរប្រណម្យចូលគ្នារូបដែលមានព្រះភ័ក្ត្រញញឹមដ៏ស្ងប់របស់ព្រះអង្គជាច្រើនត្រូវបានឆ្លាក់លើជញ្ជាំងប្រាសាទនិងព្រះបដិមាដែលតំណាងព្រះអង្គបានផ្ញើនៅសេចក្តីសន្តោសដ៏មានឫទ្ធិទៅដល់គ្រប់ជ្រុងនៃពិភពលោកនេះព្រមទាំងទៅដល់ប្រទេសចិនដែលព្រះអង្គបានផ្ញើសួយសារអាករផងដែរតាមការវិភាគលើសិលាចារឹកនិងកំណត់ហេតុចិនយើងអាចដឹងថាព្រះមហាក្សត្រខ្មែរគឺជាអ្នកតែងច្បាប់សម្រាប់គ្រប់គ្រងក្នុងព្រះរាជនគរដោយមានពួកព្រាហ្មណ៍បរោហិតជំនាញជាជំនួយការមួយភាគធំនៃច្បាប់ក្រិតក្រមទាំងនោះដែលមានលក្ខណៈព្រាហ្មណ៍និយមមានប្រភពចេញពីប្រទេសឥណ្ឌាតាំងពីសម័យមុនអង្គរម្យ៉ាងទៀតព្រះអង្គក៏ជាអ្នកអនុវត្តមុនគេនៃច្បាប់ទាំងអស់នោះដែរដើម្បីធ្វើឲ្យសង្គមមានដំណើរការជាប្រក្រតីព្រះអង្គបានបំពេញតួនាទីជាអ្នកកាត់សេចក្តីឬជាចៅក្រមដោយឥតលំអៀងហើយទទួលសាវនាការដោយឥតរើសមុខឬឋានៈយសស័ក្តិឡើយដើម្បីបង្កលក្ខណៈងាយស្រួលថែមទៀតដល់ការគ្រប់គ្រងប្រទេសជាតិព្រះបាទជ័យវរ្ម័នទី7បានរៀបចំរដ្ឋបាលថ្មីដែលផ្ដោតការយកព្រះទ័យរបស់ព្រះអង្គទៅលើកងទ័ពសិល្បៈនិងជីវភាពប្រជានុរាស្ត្រខ្មែរការយកព្រះទ័យទុកដាក់របស់ព្រះអង្គអាចឆ្លុះបញ្ចាំងតាមទស្សនីយភាពចម្លាក់លើជញ្ជាំងប្រាសាទបាយ័ននិងប្រាសាទបន្ទាយឆ្មារព្រះអង្គជាក្សត្រប្រកាន់យកខន្តីនិយមការព្យាយាមការអត់ធ្មត់ការអធ្យាស្រ័យល្អប្រពៃសុភវិនិច្ឆ័យនិងសប្បុរសធម៌ព្រះបាទជ័យវរ្ម័នទី7ជាមហាក្សត្រប្រកបដោយទសពិធធម៌និងមានព្រំវិហារធម៌សន្តោសប្រោសប្រណីដល់អស់សពសត្វទាំងមូលដោយសិលាចារឹកមន្ទីរពេទ្យរបស់ព្រះអង្គបានចែងថាជំងឺរបស់ប្រជានុរាស្ត្រធ្វើឲ្យព្រះអង្គឈឺចាប់ជាងជំងឺផ្ទាល់របស់ព្រះអង្គទៅទៀតព្រោះថាសេចក្តីឈឺចាប់សាធារណៈនេះហើយជាសេចក្តីឈឺចាប់របស់ព្រះរាជាមិនមែនមានតែសេចក្តីឈឺចាប់ផ្ទាល់របស់ព្រះអង្គទេដែលធ្វើឲ្យព្រះអង្គឈឺចាប់បាននោះដោយសារព្រះកតិបណ្ឌិតខាងលើនេះព្រះអង្គបានកសាងមន្ទីរពេទ្យចំនួន102នៅពាសពេញនគរសម្រាប់ប្រជានុរាស្ត្រចូលសម្រាប់ព្យាបាលដោយមិនប្រកាន់ទៅលើវណ្ណៈដោយមានពេទ្យមានគ្រឿងបរិភោគនិងមានឱសថគ្រប់យ៉ាងសម្រាប់មនុស្សចូលព្យាបាលនៅក្នុងមន្ទីរពេទ្យក្នុងមួយឆ្នាំក្រសួងសុខាភិបាលរបស់ព្រះអង្គបានចាយវាយស្រូវអង្គរអស់ចំនួន 11,192 តោន
ល្ងចំនួន2124គីឡូក្រាមក្រវាញ់ចំនួន105គីឡូក្រាមក្លឹមចាន់ចំនួន3402គីឡូក្រាមថ្នាំក្រុនចំនួន4000គ្រាប់ថ្នាំរឹសដូងបាតចំនួន1960ប្រអប់ក្រៅពីនេះឃ្លាំងព្រះរាជទ្រព្យបានបើកឲ្យនៅវត្ថុធាតដើមសម្រាប់ផ្សំឱសថដូចជាទឹកឃ្មុំសាប៊ូទឹកដោះប្រេងក្រមួនជាដើមចំនួន3លើកក្នុងមួយឆ្នាំមួយឆ្នាំព្រះអង្គក៏បានកសាងសាលាសំណាក់ឬធម្មសាលាចំនួន121ថែមទៀតសម្រាប់ទទួលអ្នកដំណើរទទួលនិស្សិតនិងសាសនិកជនឲ្យចូលរៀនវិជ្ជាផ្សេងផ្សេងការសោយទិវង្គតមិនច្បាស់លាស់គេមិនបានដឹងច្បាស់ថាព្រះបាទជ័យវរ្ម័នទី7សោយទិវង្គតនៅឆ្នាំណាពិតប្រាកដនោះទេឯកសារស្រាវជ្រាវរបស់អ្នកបុរាណវិទ្យាខ្មែរសរសេរត្រឹមថាព្រះអង្គបានដំណឹងពីអង្គរនៅអំឡុងឆ្នាំ1218ក្រោយពេលដែលព្រះអង្គបានប្រកាយទៅការដ្ឋានសំណង់ប្រាសាទនានារបស់ព្រះអង្គត្រូវបានបញ្ឈប់ទោះយ៉ាងណាអនុភាពរបស់ខ្មែរនៅតែរុងរឿងរហូតដល់ចុងសតវត្សទី13មុនការបែកបាក់មហានគរខ្មែរដោយសារភ្លើងសង្គ្រាមទម្រង់កាយវិការពិតរបស់ព្រះបរមរូបនៃព្រះបាទជ័យវរ្ម័នទី7មានភស្តុតាងសម័យបុរាណសំខាន់មួយគឺសិលាចារឹកចុះលេខកា485ជាការផ្សាំងសក្កិតនៅប្រាសាទភិមានអាកាសស្ថិតក្នុងព្រះបរមរាជវាំងអង្គរធំដែលព្រះនាងឥន្ទ្រទេវីជាព្រះអគ្គមហេសីរបស់ព្រះបាទជ័យវរ្ម័នទី7រៀបរាប់ពីព្រះនាងសាងរូបព្រះបាទជ័យវរ្ម័នទី7និងព្រះនាងជ័យរាជទេវីយកទៅតម្កល់នៅទីនានានៃអាណាចក្រខ្មែរចំនួននោះមានព្រះបរមរូបនៃព្រះបាទជ័យវរ្ម័នទី7ខ្លះជាទូលសាងឡើងពីថ្មមួយដុំដែលគេតម្កល់នៅតាមប្រាសាទផ្សេងផ្សេងនិងខ្លះទៀតជាចម្លាក់នៅលើជញ្ជាំងប្រាសាទក្រោយរាជរបស់ព្រះបាទជ័យវរ្ម័នទី7ព្រះបរមរូបទូលរបស់ព្រះអង្គហាក់ដូចជាត្រូវបានគេបំផ្លាញចោលនិងត្រូវបានគេរកឃើញនៅសម័យក្រោយៗមកទៀតនៅក្នុងតំបន់នានាមួយចំនួនដែលព្រះបរមរូបខ្លះនៅគង់វង្សស្ទើរតែទាំងមូលគ្រាន់តែបាត់បង់ផ្នែកខ្លះៗប៉ុណ្ណោះមានព្រះបរមរូបខ្លះទៀតត្រូវបានរកឃើញតែព្រះកាយបាត់ព្រះសេរឬក្បាលនិងខ្លះទៀតឃើញតែព្រះសេរបាត់ព្រះកាយអ្នកស្រាវជ្រាវនៃអាជ្ញាធរជាតិអប្សរានិងសាលាបារាំងចុងបូព៌ាបង្ហាញនៅក្នុងឱកាសកិច្ចប្រជុំគណៈកម្មាធិការអន្តរជាតិដើម្បីសម្របសម្រួលកិច្ចគាំពៀនិងអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរហៅកាត់ថា ICC អង្គរកាលពីខែធ្នូឆ្នាំ2019ថាទម្រង់កាយវិការពិតរបស់ព្រះបរមរូបនៃព្រះបាទជ័យវរ្ម័នទី7គឺស្ថិតក្នុងទម្រង់លើកដៃប្រណម្យត្រឹមដើមទ្រូងក្រុមការងារស្រាវជ្រាវបានបង្ហាញភស្តុតាងជាច្រើនតាក់ទងនឹងការសិក្សាស្រាវជ្រាវទាំងផ្នែកប្រវត្តិសាស្ត្របុរាណវិទ្យាការថតស្កេនវិភាគបែបវិទ្យាសាស្ត្រទៅលើទំហំនិងការផ្គុំបំណែកព្រះហត្ថដែលរក្សាទុកនៅអភិរក្សឋានអង្គរទៅនឹងដងខ្លួននៃបដិមាព្រះបាទជ័យវរ្ម័នទី7ពិតជាត្រូវគ្នាគ្រប់ជ្រុងជ្រោយត្រង់ចំណុចដែលតភ្ជាប់គ្នានេះជាការដោះស្រាយចម្ងល់ជាយូរមកហើយតាក់ទងនឹងទម្រង់កាយវិការពិតរបស់ព្រះបាទជ័យវរ្ម័នទី7ដោយអ្នកស្រាវជ្រាវខ្លះយល់ថាព្រះអង្គមានកាយវិការសមាធិឯខ្លះទៀតថាព្រះអង្គលើកដៃប្រណម្យ